ប្រទេសមានចំនួនប្រជាជនច្រើនជាងគេបំផុតលើពិភពលោកបានចាប់ផ្ដើមប្រព្រឹត្តទៅហើយនាថ្ងៃអាទិត្យនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន CNA អ្នកថ្ងៃអាទិត្យទី1ខែវិច្ឆិកាឆ្នាំ2020បុគ្គលិកសហគមន៍និងក្រុមអ្នកស្ម័គ្រចិត្តសរុបប្រមាណ7លាននាក់នឹងជួយជំរុញកិច្ចប្រឹងប្រែងប្រមូលទិន្នន័យរយៈពេល2ខែតាមរយៈការចុះទៅកាន់ទីតាំងរួមមានចាប់ពីលំនៅឋាននៅអាគារ ខណ្ឌដូកពុកពួរនៅក្នុងបណ្ដាទីក្រុងធំៗដែលមានប្រជាជនរស់នៅច្រើនកកកុញរហូតដល់លំនៅឋាននៅតាមភូមិដាច់ស្រយាលដូចនៅតំបន់ទី B ជាដើមគួរជម្រាបថាចិនតែងតែធ្វើជំរឿនជារៀងរាល់10ឆ្នាំម្ដងដើម្បីកំណត់ត្រាកំណើនប្រជាជនព្រមទាំងទំនួលដល់តៃទៀតការធ្វើជំរឿនការពីឆ្នាំ2010បានរាប់ឃើញប្រជាជនចិនសរុប1300ប្រាំពីរសែនពីរមឺនបួនពាន់ប្រាំបីរយហាសិបពីរនាក់ដែលជាកំណើន5កណ្ដក់សញ្ញា81%សម្រាប់ការធ្វើជំរឿនឆ
យ